Assalamualaikum warahmatullahi wabarakatuh. Chào mừng tất cả các bạn đến với video này. Ngày nay chúng tôi sẽ làm một video tất cả các bạn đến với buổi toàn hạt cá đã tiếp tục tới đăng cao này lên trên rung chạy đầm bòn sơn em chí nông sọc vì hiền xua sọc sạch cần đà khai không vì hiền xua khát cần đà tỏ dù mà tạm đàn bòn mì nít đang sọc tên ngọc nía អគិភ័យឆាប់ឆេះរោងចក្រនៅតំបន់សេដ្ឋកិច្ចពិសេសសវណ្ណជីបណ្ដាលឲ្យការមកកមម្នាក់រងរបួសមូលហេតុឆ្លងចរន្តអគិសនីក្បែររោងប៉ាយខេត្តកណ្ដាលរោងចក្រខ្សែភ្លើងឈុំស៊ីងក្នុងតំបន់សេដ្ឋកិច្ចពិសេសសវណ្ណជីស្ថិតនៅក្នុងភូមិវិហារសួរឃុំវិហារសួរស្រុកសាច់កណ្ដាលខេត្តកណ្ដាលត្រូវបានអគិសនីចាប់ត្រូវបានអគិភ័យឆាប់ឆេះ នៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2021ប្របាយការណ៍របស់អធិការដ្ឋានគរបាលស្រុកសាច់កណ្ដាលបានដឹងថាក្រោយទទួលបានព័ត៌មាននេះកម្លាំងជំនាញសម្រាប់ជំនួយចរាចរណ៍ស្រុកសាច់កណ្ដាលបានប្រើរថយន្តចំនួនអគ្គិភ័យស្រុកសាច់កណ្ដាលចំនួន1គ្រឿងនិងឡានទឹកស្វែនជីចំនួន2គ្រឿងដែលប្រើប្រាស់ទឹកអស់ចំនួន23គ្រឿងទើបរលត់ទាំងស្រុង សមត្ថកិច្ចបានបញ្ជាក់បន្ថែមថាអគ្គិភ័យនេះបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីនៅក្បែររោងប៉ាយហើយក៏បានឆាបឆេះផ្នែករោងចក្រផ្នែករោងម៉ាស៊ីនរហូតដល់រោងប៉ាយតែមិនឆេះចូលទៅដល់កន្លែងធ្វើការរបស់កម្មករឡើយប៉ុន្តែក្នុងហេតុការណ៍នេះក៏បានដាល់ឲ្យកម្មករម្នាក់រងរបួសស្រាលមានឈ្មោះថាភឹមរដ្ឋាអាយុ24ឆ្នាំរស់នៅភូមិព្រៃចាស់ឃុំព្រៃចាស់ឃុំវិហារសួរស្រុកសាច់កណ្ដាលខេត្តកណ្ដាលដោយតម្លាក់
ហើយមានមានម្ចាស់ឈ្មោះថាចាំងសាំងហ៊ូអាយុ46ឆ្នាំជាជនជាតិកូរ៉េខាងត្បូងហើយនៅក្នុងរោងចក្រនេះមានកម្មករដែលកំពុងតែធ្វើការមានចំនួន1578នាក់ខ្ញុំជួបគ្នាតាមដានវីដេអូនេះជួបគ្នានៅវីដេអូប្រកបខ្ញុំ